ថ្មីថ្មីរសជាតិឆ្ងាញ់ពូពូទឹកដោះគោរសជាតិផ្លែឈើមានរសជាតិដើមសំភាំងបាយជូនស្ទ្រូប៊េរីសម្បូរដោយវីតាមីនធ្វើឲ្យសុខភាពល្អកម្លាំងមាំមួនជាមួយអបកាពិសេសអ្នករត់ព្រៀងៗពីក្នុងកម្រិតដល់មួយដល់2000រៀលទឹកដោះ2000ចុះផ្លែ50%ពូពូក្រឡុកកាន់តែឆ្ងាញ់